សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺចាប់ផ្ដើមមកស្ទូចត្រីទៀតហើយប៉ុន្តែថ្ងៃនេះគឺយើងមកបាន3នាក់យកស្ទូចមក3ដែរហើយយើងក៏មាននុយអប់នុយនេះគឺយើងទិញស្រាប់បងប្អូនចាគឺយើងយកនុយនេះមកបុកជាមួយចំណីមាន់ចាចំណីហើយយើងច្របាច់វាចូលជាមួយនឹងស្ទូចយើងហើយនេះគឺនុយយើងចាជាងក្លិនស្អុយហើយយើងក៏មាននុយចលៀនដែរបងប្អូនវ៉ាន់អត់ពាក់ស្រោមដៃវ៉ាន់ជំនាញមកអាខាងយ៉ាងហើយនិយាយអញឲ្យទៅនៅអាមេរិកឥឡូវនេះមេឃរៀងប្រយទៀតបងប្អូនរលឹមប៉ុន្តែខ្ញុំមកស្ទូចនេះមកស្ទូចកន្លែងកញ្ចុះនៅភូមិនាងខ្ញុំនៅចិត្តភូមិនាងខ្ញុំដែលខ្ញុំធ្លាប់មកជាមួយបងសាវីហើយក៏ធ្លាប់នាំថមក៏គាត់ធ្លាប់មកទីនេះដែរហើយឥឡូវនេះគឺខ្ញុំមកស្ទូចត្រីនេះមកជាមួយក្មេងៗមកអង្គុយនៅកញ្ចុះនេះហើយពេលថ្ងៃត្រង់នេះខ្ញុំនឹងកំងអីញ៉ាំនៅទីនេះដែរចាឥឡូវនេះវ៉ាន់ក៏ចាប់ផ្ដើមបោះមកអត់ទេចាំបងបោះវ៉ាន់ឯងទៅនេះអូយគប់អីតលាក់ធម្មតានេះគេគប់ទៅវ៉ាវបាទនៅយូរទឿមិនដល់ពេលយ៉ាងមិនដឹងស្រីស៊ីតាមពិតសទូចនេះគឺខ្ញុំបោះវាតម្លាក់វាទុកចោលណាបងប្អូនហើយឥឡូវនេះចង់មកមើលសិនចេះតែទុកចោលដោយសារទឹកហូរពេកធម្មតាទឹកហូរត្រីវាហាយប្រជ្រះហើយបើនៅទីនេះបើទឹកហូរអញ្ចឹងស្ទឹងខ្ញុំភាគច្រើនមានបងប្អូនគាត់ប្រមហ្នឹងខ្ញុំធ្លាប់ធ្វើវីដេអូចែកជូនបងប្អូនទស្សនាដែរគឺយើងមានសំណាញ់មូលមួយយើងដួសប្រជ្រះទឹកដើម្បីបានត្រីយើងដួសប្រជ្រះទឹកហ្នឹងដោយសារត្រីវាហូរវាឡើងប្រជ្រះដែរបងប្អូនចាពេលទឹកហូរចេះត្រីឡើងមកចេះវិញចានោះបានឆ្ងាយខ្ញុំបោះម្ដងទៀតវ៉ាវជ្រះទឹកឥឡូវនេះខ្ញុំដាក់ចោលឲ្យហូរទៅតាមទឹកចោលអញ្ចឹងណាបងប្អូនខ្ញុំទៅកំងមកហូបចាបងប្អូនទាំងអស់គ្នាយកមកស្ទូចត្រីនេះដោយសារតែទឹកវាហូរខ្លាំងពេកអញ្ចឹងយើងស្ទូចអត់បានចាទៅមើលខ្ញុំទៅមើលចង់ស្ទូចនៅកន្លែងស្រះនៅភូមិខ្ញុំមកកន្លែងទៀតទឹកនឹងវាអត់ហូរដូចទឹកស្ទឹងនេះភ្លៀងមួយថ្ងៃនេះទឹកវាឡើងខ្លាំងអញ្ចឹងទៅយើងស្ទូចអត់បានទេបងប្អូនហើយឥឡូវម៉ោងបាយម៉ោង 2:10 ជាងហើយគឺខ្ញុំចង់កំងមកហូបគេនៅទីនេះញ៉ាំនៅកន្លែងកញ្ចុះនឹងហ្មងចាមកពីវាឲ្យដែលខ្ញុំស្ទូចអត់បានដោយសារទឹកវាហូរឡើងខ្លាំងអញ្ចឹងយើងពិបាកស្ទូចខ្ញុំនឹងទៅរកកន្លែងថ្មីទៀតទៅស្ទូចខ្ញុំចង់ស្ទូចនឹងឲ្យបានហ្មងបងប្អូនដោយសារខ្ញុំធ្លាប់ទៅស្ទូចធម្មតាដូចអាស័យអីខ្ញុំស្ទូចបានតែតើពេលខ្ញុំស្ទូចហ្នឹងខែដែលទឹកវាឡើងដែរគ្រាន់តែថាវាអត់ហូរខ្ញុំស្ទូចតាមវាស្រែតាមអីចឹងទៅប៉ុន្តែខែនេះវាអត់ទាន់ឡើងខ្លាំងចូលស្រែអញ្ចឹងខ្ញុំមកស្ទូចនៅស្ទឹងប៉ុន្តែស្ទឹងក៏ហូរខ្លាំងអញ្ចឹងក៏ខ្ញុំស្ទូចបានដែរប៉ុន្តែមានស្រះកន្លែងផ្សេងទៀតដែលយើងអាចទៅអញ្ចឹងខ្ញុំនឹងសាក់លបងទៅស្រះនោះម្ដងទៀតចាចាំទៅទស្សនាជាមួយនឹងខ្ញុំបន្ទាប់ពីវីដេអូនេះឥឡូវនេះខ្ញុំរៀបចំទៅកំងមកហូបហើយបងប្អូនព្រោះដោយសារយើងស្ទូចអត់បានយកទៅធ្វើម្ហូបខ្លួនឯងអត់បានខ្ញុំនឹងទៅកំងម្ហូបដើម្បីយកមកញ៉ាំនៅកន្លែងកញ្ចុះនេះមាន់ស្រែដុត1.60000ណាឆាទាកប៉ាមាន់ឆាគុលសក្តិខ្យងឆាតម្លៃសមរម្យអត់ថ្លៃបងប្អូន20000ចាស្មើ$5ហើយមានមាន់ដុតនេះ1.60000ប៉ុន្តែគាត់ធ្វើបាន2មុខឆាខ្យងស្ងោរស្វាយក្រឡុកខកែបឆាក្តៅសាច់គោឆាអង្ក្រងយកខ្យងចំហុយមួយហើយត្រីនេះត្រីអំពងមែនត្រីផ្ទក់នេះបងចាត្រីអំពងនឹងមួយត្រីបំពងមួយត្រីឆ្លូញមួយទៀតត្រីចំហុយខ្យងចំហុយត្រីបំពងបងត្រីផ្ទក់ចាtrongនេះចូលនេះបានដល់បកតែអីអំហុកនេះខ្ញុំហើយឡើងលើទីកាំហើយចា
đây đấy chắc ông có là lầnนี้គឺខ្ញុំដូរម្ហូបហើយខ្ញុំក៏មកមន់ដុតនេះនេះសាឃើញមន់បងតំណងនេះ60000តែធំប៉ុណ្ណាណីហ្មងណាចាហើយមីនុយគាត់គឺគាត់ដាក់នៅក្នុងដាក់តម្លៃនៅក្នុងនឹងហ្មងយើងអត់បាច់សួរគាត់តាមក្រោយទៀតទេអញ្ចឹងយើងខ្ញុំមិញកំងមន់នឹងខ្យងចំហុយមួយចាហើយកំងដល់ខ្ញុំរៀងយូរដែរដោយសារដល់តែមានពេលកំងច្រើនមក3 4ទៅចុះតាមក្រោយទៀតហើយខ្ញុំមកកំងក្រោយគេខ្ញុំត្រូវបានក្រោយគេអញ្ចឹងណាចាចាខាងមកទៀតខាងទួតនោះពេលយើងកំងមន់ដល់ហើយត្រូវមានខាងទួតទៅក្នុងមានតែខែ5មន់ដល់ទូអត់ប្រាប់គាត់បាត់ហើយក្នុងនេះណាឲ្យចាបាត់ចាំបងប្អូនសម្រាប់មន់គាត់មួយ60000នេះណាបងស្រីគាត់មានគ្រឿងផ្សំថាទួនតាមឲ្យផ្សេងទៀតចាមួយចានផ្សេងអញ្ចឹងយើងបានមន់ដល់នេះហើយមានឆាតទួនមកមុខទៀតសម្រាប់ទីក្នុងមន់មានគ្រឿងហ្នឹងតែមានហើយមួយចានជួយឲ្យកំងក៏ដាក់ឲ្យទៅពីមកពីចាមកពីយ៉ាងយើងចាយទៀតចាមិញបើខ្ញុំកំងទុកសិនណាមានអីអាឡ័យអង្គុយស្ទួយត្រីលេងចាចាមកអូមានអូអានេះសាយគេព្រមហ៎អានេះគេព្រមអូផ្ទុកផ្ទុកដឹងហើយតែអានេះគេព្រមដូចថែមត្រីតិចតិចហ្នឹងហើយចាំបងប្អូនទាំងអស់គ្នាឥឡូវនេះម្ហូបយើងបានមកដល់ហើយមានមាន់ដុតហើយឆាតកួនគ្រឿងក្នុងហើយនឹងខ្យងចំហុយចាឥឡូវហ្នឹងគឺខ្ញុំត្រូវច្របាច់គ្រឿងឆ្មាសិនមិញនេះលហើយប៊ីសលក់មួយសឡេតបងប្អូនប៊ីសលក់អីលក់បាត់ហើយមិនដឹងមិញសុំក្រាស់ជុំមកតិចមកអូនតោះឥឡូវចូលរួមញ៉ាំជាមួយនឹងខ្ញុំចេះតិចជុំនេះគូចឆ្មាវ៉ាវតំណងឯងបងប្អូនមាន់ដុតគឺដុតឡើងគ្រឿងឈ្ងុយល្អហ្មងណាចាញ៉ាំមកក្មេងសុំលក្ខណៈផ្លូវមួយណាមាន់គាត់ដូចប្រឡាក់តិចឡើងមានជាតិបងប្អូនញ៉ាំពងហៅmình thổi màu mẹ món bên quán pong là cream là ô mà ngon thổi văn chương văn Băm rồi có hơi chơi nè chaตะกุนkhử nóng chaตะกุนkhử nóngนี่คือquạt hai mà ao bông sấy thơm hộp này xong một chuột tròn nữa vậy
តាមពិតទៅគឺបងប្អូនជាច្រើនដែលគាត់មកស្ទូចត្រីភាគច្រើនគឺបានឆ្លាំងបានត្រីផ្សេងទៀតចឹងណាហើយដោយសារគេចេះដាក់នុយហើយខ្ញុំថ្មីថ្មោងខ្ញុំអត់ទាន់ចេះប្រើនុយចឹងខ្ញុំមិនដឹងថានុយហ្នឹងលាយអីខ្លះដាក់អីខ្លះចឹងខ្ញុំនឹងសិក្សាបន្ថែមទៀតហើយបន្ទាប់ពីខ្ញុំស្ទូចត្រីហើយញ៉ាំបាយថ្ងៃត្រង់ហើយខ្ញុំនឹងទៅផ្ទះវិញសិនដើម្បីទៅមើលខ្ញុំធ្វើរោងបាយខ្ញុំសាមីបងប្អូនឯសាវាភ្លៀងលិចទ្វាភ្លៀងអីបន្ទាប់ពីខ្ញុំទៅនេខ្ញុំនឹងទៅរកកន្លែងថ្មីស្ទូចត្រីបន្ថែមទៀតចាទឹកត្រីបុកឆ្ងាញ់មួយយ៉ាងបានញ៉ាំអត់សូវបានទេបងប្អូនបាយតែ2ចានខ្ញុំបាយមួយចានអស់គិតបានបាយទៅចុះហើយនេះខ្ញុំខុសហ្នឹងអស់ខ្ញុំចង់ចិត្តតាមពិតនៅទីនេះគឺនៅចិត្តខ្ញុំប៉ុន្តែខ្ញុំយូរមកម្ដងអត់មករកខែរកអីទេបងប្អូនតាំងពីខ្ញុំជូនភ្ញៀវឬក៏បងប្អូនដែលគាត់មកពីស្រុកក្រៅគាត់ចង់មកលេងខ្ញុំអញ្ចឹងខ្ញុំហៅគាត់មកញ៉ាំនេះហើយគឺរហូតខ្ញុំមិនដែរមកទេខ្ញុំតែមកម្ដងនេះទៀតចាមួយសារខ្ញុំមកស្ទូចត្រីកន្លែងគេហើយខ្ញុំកំងកន្លែងគាត់ញ៉ាំហ្មងហើយបើនិយាយពីម្ហូបវិញគឺឆ្ងាញ់ហើយភាគច្រើនតែភ្ញៀវគាត់មកទីនេះគឺនៅឆ្ងាយគាត់មកអ្នកចិត្តអត់សូវមកដោយសារយើងអត់ចង់ចំណាយលុយមកញ៉ាំកន្លែងគេអញ្ចឹងអស់ច្រើន